អូខេសិស្សរីប្រមាណអូនតោះគ្នាស្វាគមន៍មកកាន់ Channel KX Money Online អូខេហើយថ្ងៃនេះខ្ញុំមានហ្គេមថ្មីទៀតដែលចង់ចែករំលែកប្រមាណអូនតោះគ្នាហ្គេមហ្នឹងហ្គេមរកពេជ្រទៀតហើយអូខេហ្នឹងហ្គេមហ្នឹងហ្គេមរកពេជ្រអញ្ចឹងយើងយកពេជ្រហ្នឹងទៅដោចេញជាលុយវិញងាយស្រួលមែនទែនហ្គេមហ្នឹងគ្រាន់តែយើងធ្វើការលេងបាញ់កបាត់ទៅគឺយើងទទួលបានលុយហ៎អូខេឥឡូវកុំឲ្យខាត់ពេលយើងចូលទៅក្នុង Play Store អូខេហ្នឹងហើយនេះគឺមានឈ្មោះថាហ្គេមនេះនេះហ្គេមនេះពួកបងប្អូនទាំងនេះអូខេហ្នឹងហើយអញ្ចឹងយើងចូលទៅក្នុង Play Store អស់គ្នាទៅដើម្បីដំឡើងហ្គេមហ្នឹងអូខេនេះគឺហ្គេមមួយណាអញ្ចឹងពួកបងប្អូនអ្នកនរសូមចូលទៅកាន់ Play Store ទាំងអស់គ្នាទៅដើម្បីដំឡើងហ្គេមមួយណានេះហ្គេមមួយហ្នឹងពួកបងប្អូនអ្នកនរអូខេសារតែខ្ញុំបានដំឡើងរួចហើយអញ្ចឹងនិយាយទៅសម្រាប់ពួកបងប្អូនដែលគាត់មកថ្មីគាត់មិនបានគាត់អត់បានជួយ like ហើយជួយ subscribe នៅក្នុង channel ខ្ញុំកុំភ្លេចជួយ subscribe ហើយ like ហ្នឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីអូខេហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងនេះចូលទៅកាន់ Play Store ទៅបើខ្ជិលសូមចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងដាក់ link ហើយដាក់លេខកូដណែនាំរបស់ខ្ញុំដើម្បីដាក់បញ្ចូលដើម្បីទទួលបាន300ក្រពេចបន្ថែមហ្នឹងហើយហើយក៏ងាយស្រួលក្នុងការដកលុយដែរបើសិនជាពុកម៉ែបងប្អូនទាំងនេះអត់ដាក់លេខកូដទេគឺអត់អាចដកលុយចេញពីកម្មវិធីបានបើសិនជាយើងរកលុយបានណាអូខេតោះឥឡូវដោយសារតែខ្ញុំបានដំឡើងរួចហើយខ្ញុំសូមចុចធ្វើការចូលតែម្ដងចូលទៅក្នុងហ្គេមមួយនឹងតែម្ដងអូខេសូមចាំតិចទៅពួកបងប្អូនទាំងគ្នាដោយសារសេវា slow ហ្នឹងហើយអូខេយូរណាស់យូរណាស់អូខេពួកបងប្អូនទាំងគ្នាកំពុងតែដំណើរការពងដើរតិចតិចហ្នឹងហើយសូមអធិស្ឋានហ្នឹងសាសវា slow ហ្នឹងហើយមកដល់កន្លែងហ្នឹងភ្លៀងគឺវាទៀមទាលេខកូដភ្លៀងពួកម៉ែបងប្អូនទាំងគ្នាបើសិនជាអត់ដាក់គឺពួកម៉ែបងប្អូនទាំងគ្នាច្បាស់ជាស្ដាយហ៎អូខេហ្នឹងហើយស្ដាយ300ក៏ពេចដែរពួកម៉ែបងប្អូនទាំងគ្នាត្រូវណាអញ្ចឹងខ្ញុំសូមបញ្ចូលលេខកូដអញ្ចឹងខ្ញុំដាក់លេខកូដរបស់ខ្ញុំនៅខាងក្រោមវីដេអូរបស់ខ្ញុំហើយដាក់ link ដើម្បីពួកម៉ែបងប្អូនទាំងគ្នាដំឡើងកម្មវិធីហ្នឹងអូខេហើយចុចពី go ខាងក្រោមទៅអូខេយើងទទួលបាន300កូពេចហើយនេះអូខេគាត់ដាក់ភ្លាមគឺយើងទទួលទទួលបានភ្លាមពួកម៉ែបងប្អូនអ្នកនេះនេះគឺគេដាក់នេះបើសិនជាពួកម៉ែបងប្អូនអ្នកនេះអត់បានយកលេខកូដណែនាំដាក់ទេគឺវាអត់លូតឡើងក្លោនពីខ្ទង់ហ្នឹងទេអូខេហ្នឹងហើយតោះឥឡូវទៅមើលពីរបៀបលេងហ្គេមមួយនឹងបងប្អូនតើគេលេងមិនអូខេសូមចុចកន្លែងរុកដាវនេះទៅហ្នឹងហើយយើងធ្វើការចុចលើដាវនិយាយទៅយើងចុចកន្លែងដាវធ្វើការចុចលើដាវទៅហើយចុចបាញ់ទៅអូខេឃើញទេ
ឥឡូវខ្ញុំធ្វើការមើលវីដេអូខ្ញុំបាន1ដុល្លារពី Play Store Are you curious about curiosity? ណ៎យាយតែខ្ញុំបាន1ដុល្លារពី Play Store អញ្ចឹងខ្ញុំធ្វើការមើលវីដេអូបន្តិចអញ្ចឹងវីដេអូនេះរឿងយូរទេដោយសារមានពាណិជ្ជកម្មពួកបងប្អូនទាំងគ្នាសូមអធិស្ឋានផងអូខេហ្នឹងហើយចាំតិចទៅពួកបងប្អូនទាំងគ្នាហើយឡើយអញ្ចឹងហ្គេមហ្នឹងក៏សប្បាយលេងដែរគ្រាន់យើងបាញ់ដាវយើងឲ្យដាវហ្នឹងចាក់ទៅលើវត្ថុអីមួយទៅគឺយើងនឹងទទួលបានលុយហីឬក៏លុយចេញពី Play Store ឬក៏លុយយើងអាចដកបានណាអូខេហ្នឹងហើយឥឡូវខ្ញុំបាន1ដុល្លារអូខេឥឡូវបើសិនខ្ញុំមើលទៀតខ្ញុំបានគុណក៏ពេកទៀតឥឡូវខ្ញុំសូមអត់មើលឥឡូវយើងបាញ់ទៀតទៅខ្ញុំបាន2បាញ់មួយទៀតបាញ់ទៀតទៅពួកបងប្អូននរអូ40%ទៀតហើយពួកបងប្អូននរគ្នាណៃគឺងាយស្រួលមែនតើមួយយ៉ាងនេះខ្ញុំដែលណែនាំហ្នឹងគឺអាចរកលុយបានអស់សំខាន់គឺពួកបងប្អូនអ្នកគ្នាចង់រកលុយអត់អញ្ចឹងមានប្រូខ្លះគាត់ខមមិនមកអត់សមអញ្ចឹងណានៅណាថាខ្ញុំមិនមែនខត់ការខមមិនទេតែខមមិនពេលខ្លះគាត់ខមមិនថានិយាយទៅវីដេអូដែលមិនអាចរកលុយបានអូខេនិយាយទៅគឺលើ website គឺយើងអត់អាចទុកចិត្តបានទេតែបើលើនិយាយទៅកម្មវិធីគឺយើងអាចទុកចិត្តបានខ្លះព្រោះ website ជួនកាលវាអាច scam អញ្ចឹងគឺយើងមិនដឹងយើងណែនាំគេទៅជួនកាលវាចំថ្ងៃដែលគេ scam អញ្ចឹងគឺវា scam ហើយអញ្ចឹងយើងមិនមែនចង់ឲ្យគេដាក់លុយទៅនេះខូចអញ្ចឹងយើងមិនចង់ឲ្យគេខាតទេសំខាន់យើងចង់ប្រាប់ឲ្យគេចំណេញលុយបានដូចគ្នាតែវាធ្វើមកនិយាយទៅថាចំថ្ងៃដែលគេនេះអញ្ចឹងគឺយើងអត់អាចដឹងបានដូចគ្នាអញ្ចឹងណាជាមួយ website តែនេះជាមួយកម្មវិធីយើងអាចលេងបានអូខេយើងលេងអញ្ចឹងទៅហ្នឹងហើយឥឡូវខ្ញុំធ្វើការអត់មើលទេអញ្ចឹងក៏ខ្ញុំប្រាប់ទូទៅសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាហើយសម្រាប់ការដាក់លេខកូដមិញខ្ញុំក៏បានប្រាប់ហើយដែរបើសិនជាដាក់គឺវាអត់លោតនៅកន្លែងនេះទេអូខេគឺវាអត់លោតអញ្ចឹងទេអញ្ចឹងបើពុកម៉ែបងប្អូនទាំងគ្នាអត់ជឿអាចសាកបានអាចសាកអត់ដាក់លេខកូដមិញបើមិនអត់លោតកន្លែងហ្នឹងអូខេហ្នឹងហើយគឺហ្នឹងហើយខ្ញុំណែនាំតែប៉ុណ្្នឹងទេសម្រាប់ការលេងហើយជាមួយការលេងគឺមានតែប៉ុណ្្នឹងទេអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចអនុវត្តលេងបានហ្នឹងហើយអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអូខេកុំភ្លេចជួយsubscribe ហើយជួយ like អ្នកមួយផងសម្រាប់សមាជិកថ្មីដែលគាត់មិនទាន់បានជួយ subscribe អូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ